គាត់គាត់និយាយទៅតាមការអប់រំទូទៅទេគាត់បានបញ្ឈប់ចូលថាតើការអប់រំពុទ្ធសាសនាហេតុអីបានបានត្រូវអប់រំព្រមាគឺមានត្រាក់សំខាន់ដូចមួយដែរគាត់បានទៅសេអានដល់អញ្ចឹងអានេះជាចំណុចប្រហោមរបស់ការសេសាសនាមួយនេះណាអញ្ចឹងថាពេលទៅទៅយើងមិនចង់និយាយថាវិស័យអប់រំជាជាវិស័យមួយដែលសំខាន់សម្រាប់អភិវឌ្ឍមនុស្ស ព្រោះតែការអភិវឌ្ឍដ៏សំខាន់មួយទៀតគឺការអប់រំរំត្រូវតែអប់រំពីកុមារតូចអញ្ចឹងការអប់រំនេះមានពីរផ្នែកខាងពលរចៈនោះខាងអំណាចៈមួយតើខាងពលរចៈនេះមានគោលការណ៍អប់រំជាដូចម្តេចសម្ពន្ធដោយខាងអំណាចៈដែរឬទេអានេះជាសក្តីផ្ដៅដែលយើងជាដើម្បីវិឈៀងចូលក្នុងប្រទេសរបស់យើងយល់ទេប៉ុន្តែក្នុងទីនេះនិយាយតែពីការអប់រំតែម្ដងដូចនេះអត់ទាន់ចូលសក្តីនៃប្រទេសរបស់យើងទេហើយអានេះនិយាយទៅតាមប្រភេទទៅទៀតអញ្ចឹងនៅក្នុងសភើនេះគោលបំណងនៃការដឹកការត្រាវជាសិល្បប្រទេសរបស់នេះគឺមានចំនួន 3ប្រាប់គេត3អញ្ចឹងបាញ់អធិប្បាយអីទៀតទេนาะកោម្ដងទី1គឺគេនឹងរកឲ្យឃើញពីស្ថានភាពនៃការសិក្សាបក្សមាក្នុងពុទ្ធសាសនាតើបច្ចុប្បន្ននេះកុមារសិក្សានៅក្នុងពុទ្ធសាសនាដល់យ៉ាងម៉េចនេះគេនឹងរកឲ្យឃើញណាហើយកោម្ដងទី2គឺគេនឹងសិក្សាពីកត្តាសំខាន់នៃវត្តរាមមានអតិពលអ្វីខ្លះដល់ការសិក្សាបក្សមាអញ្ចឹងវត្តរាមមានមានអតិពលអីទៅដល់កុមារវិញកុមារនឹងដូចសាមណ្ដย์ដូច៣វត្តអីទៅរៀនហើយ ចំណុចទី3គេនឹងជក់គេនៅស្វែងយល់ពីទស្សនៈរបស់ប៉ុនស្ថាស្ការរបស់ខ្លាអានេះមិនមែនជាអ្វីដែលគេរកឃើញទេលោកបងបងណាអ្វីនេះមិនមែនជាអ្វីដែលគេរកឃើញទេគឺមានន័យថាជាអ្វីដែលគេនឹងរកបើតិនជាលោកអូនអ្នកដាក់ប្រធានបទនេះឲ្យលោកអូននឹងប្រាប់គេថាខ្ញុំនឹងរកឲ្យឃើញអាបីចំណុចនេះប៉ុន្តែឥឡូវនេះយើងមិនទ្ររកតាមឃើញទេនៅពេលណាដែលទៅទៅនឹងនឹងជាសមិទ្ធផលមកបាន យើងនឹងរកឃើញដូច្នេះពេលដែលអត្ថាធិប្បាយសារណៈបំត້ອງអត្ថាធិប្បាយអីដែលតេតតងនឹងស្តីរកឃើញយើងគាត់ណប្រាប់គេថាខ្ញុំនឹងរកឃើញឲ្យបាន3ចំណុចប៉ុន្តែអាខ្ញុំផ្សា3ចំណុចដែលយើងរកឃើញគឺនៅចំពោះបន្តបន្តនូវជាលទ្ធផលនៃការពិចារណាត្រ ாய் ច្រៀងដូច្នេះកន្លែងនេះមិនមែនជាកន្លែងអត្ថាធិប្បាយទេគឺគាត់តែប្រាប់គេថាយើងនឹងរកឲ្យឃើញឲ្យវិញ ហើយបន្តមកគម្រោះត្រាវជឿអញ្ចឹងដើម្បីឲ្យការសិក្សាស្រាវជឿមានភាពល្អប្រសើរនិងតម្រង់ទិសទៅដល់ឲ្យជាប់ទិសដល់យើងបានបង្កើតទីតម្រង់សម្ងូរមួយទូថាតើផែនអីនេះជាទូហ្នឹងខាងក្រោយនេះតាក្នុងតើកូម៉ាបានទទួលអ្វីខ្លះពីការអប់រំពុទ្ធសាសនាពីពីការអប់រំរបស់ពុទ្ធសាសនាអញ្ចឹងជាសម្ងូរមួយដែលតម្រង់ទិសដល់ឲ្យសំភើនេះទៅត្រង់ជុំទិសដល់ដូចមកយើងគេរត់ទៅចេញពីផែនទីដល់រវាងណាហើយមួយទៀត ក្នុងការសិក្សាស្រាវជ្រាវទៀតត្រូវមានវិធីសាស្ត្របើបើមិនមានវិធីសាស្ត្រក៏គាត់មិនបានបញ្ជាក់ទេគឺមានថាការសិក្សាស្រាវជ្រាវវាយ៉ាងអត់មានសមឡភាពល្អទេអត់ត្រឹមត្រូវទេអញ្ចឹងយើងត្រូវវិធីសាស្ត្រឲ្យខ្លះអញ្ចឹងយើងប្រាប់ទៅថាតើក្នុងសព្ទនេះគេប្រាប់វិធីសាស្ត្រឲ្យខ្លះវិធីសាស្ត្រទី1គេជ្រើសរើសទីតាំងស្រាវជ្រាវ អ่าមួយទៀតគឺការជ្រើសរើសទីតាំងត្រៅជ្រាវអញ្ចឹងការជ្រើសរើសទីតាំងត្រៅជ្រាវមានន័យថាយើងមិនអាចជ្រាវជ្រាវមកប្រទេសកម្ពុជានឹងទៅតកន្លែងអបរងពលនាសាដែរគេទៅជ្រើសរើសរមពុតិកាសិក្សាមួយប៉ុណ្ណោះយកមកសិក្សាត្រៅជ្រាវហើយធ្វើការវេទដំណើរហើយមួយទៀតគឺសម្ណាននៃការសិក្សាត្រៅជ្រាវអាសម្ណានហ្នឹងគឺសំដៅទៅលើការធ្វើជាកម្រងសម្ដូនទៅសួរគេអាហ្នឹងគេហៅថាសម្ណានហើយមួយទៀតការវិភេតតន័យទៅពេលណាដែលបានសម្ណានមកហើយគេយកមកធ្វើការវិភ កាវិធិត្រណ័យបកស្រាយត្រណ័យនិងកាវិធិនៃការសិក្សាស្រាវជ្រាវអញ្ចឹងកាវិធិត្រណ័យការតាមវ្យាករៈក្រាបកាវិធិនៃការបកស្រាយពេលដែលចេញជាក្រាបមួយៗហ اي គេធ្វើការសិក្សាស្រាវជ្រាវថាអានេះប្រមាណភេរយធ្វើអីអញ្ចឹងមកគេសរសេរអធិប្បាយពីខាងក្រោមហ្នឹងទៅណាអញ្ចឹងពេលដែលយើងទៅទៅបញ្ញាញគេគឺមានល័យថាក្នុងនាមយើងជាម្ចាស់សភុមិនមែនជាការអនុវត្តបែបអ្នកនិពន្ធទេណាការវិសាលភិបបដែនកំណត់ពាក្យថាវិសាលភិប กรอนเนี่ยนบเพื่กลง่เร er ื here, ่เยณนับความียรงไปอย่พนัดไปเอาเลยครับเพื่องแต่เรื่องย่านี้เจ้หาย้นัระบาอะไรไยตามบ้างะราะรเพลงด้อทอนี่ยหม่าละรเพลงแดงน้ี่ยหม่าเพียบเพียะมดเยรั តែមកលេខការទទួលរបស់មួយដល់ក្រមរបស់សារាមួយយើងគិតថាយើងជាភាសាទៀតគឺជាសារាក្នុងខាងខុសតែជំនុំតែវិសាលភិបគេសំដៅទៅលើទីតាំងណាមួយដែលយើងកំណត់ជាលក្ខអពមតែយើងរើសយកមុខវិជ្ជាក្នុងសិក្សាអញ្ចឹងយើងរើសយកមួយណាស់អត់ផុតពីកម្មធំសិក្សាទូទាំងប្រទេសទេយើងកំណត់ទីតាំងណាមួយជាបန်းដកហ្នឹងគេហៅថាវិសាលភិបដកដែនកំណត់ទំហំនៃការសិក្សាភាសាទៀតអពមតែយើងដាក់ថា កៅរ៉ុងមកតាមវាអពុទ្ធសាសនាទៅថុំទលេណាដូច្នេះយើងយកតែកំមានបើយើងកៅរ៉ុងពុទ្ធសាសនាទៅថុំទលេយើងយើងយកតែត្រឹមកំមានកំមានហ្នឹងយើងចាប់អាយុពីប្រមាណ10កំមានអាហ្នឹងគេហៅថាវិសាលភាពអង្គដែងកំណត់វិសាលភាពគឺទីតាំងទំភមនេះទីតាំងដល់អពមដែងកំណត់គឺទំភមនៃខលំសាយល់ទេបងអញ្ចឹងបានពីហ្នឹងគេផ្សារភ្ជាប់ជាមួយគ្នាបើមិនឈឺយើងបាញ់ចែកមិនត្រូវទេពេលដែលយើងសរសេរសិលសាធារណៈគឺយើងសេរអត់ដឹងថាអាណាវិសាលភាពអាណាដែងក អានអ <laughs> <Ca> ំពីថាសារពធិបតីក្នុងទីនេះគឺចង់ឲ្យយើងកំណត់ទីតាំងឲ្យច្បាស់លាស់ព្រោះការណាបើយើងជ្រើសយកខុសទៅយើងពិបាកការជ្រៀងចាំកំណត់យកគេពេលដែលសារពធិបតីគេចាប់តាមជលរិទ្ធយកទីតាំងណាមួយអាសាឡាពុទ្ធសាសនាមួយអត់ពេលគេនិយាយពីណៃកំណត់គេថាអង្គធំខ្ញុំនិយាយធំទេចាំនិយាយតតូនទៀតត្រឹមអាប់មកថាឫសស្អីពុទ្ធសាសនាក្នុងការអប់រំសន្តិភាពក្នុងនោះគឺជ្រើសយកសិល5អញ្ចឹងអង្គធំសិល5នេះគេហៅថាដៃពត់បើយើងជ្រើសយកពុទ្ធសាសនា ដ <gkaha> ែលឧទាហរណ៍យកទិញច្រើននេះគេកំណត់យកតន្ទិល5មួយអានឹងគេហៅថាជាដែនគំនត់ប្រយ៉ាងទៅផ្សេងកន្លែងនឹងអត់បាយចែកគ្នាដែនចលាស់កន្លែងនឹងណាគ្រូហមនិយាយបាយពំនត់ហីនាំគ្នាប្រាយគ្នាតជាប់ប៉ុណ្្នឹងដែរដល់មកមូនរៀនថា